Bye. មានសួរសួស្តីប្រិមត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចាថ្ងៃនេះអេមីថានីនឹងមកសម្រាយជាបន្តនៅរឿងទូតកកបំបីស្នេហ៍ដែលរឿងភាគមួយនេះបានចូលមកដល់ភាគទី4ហើយពីណាគេចង់បានទូតកកអញ្ចឹងខ្លះនេះចូលមើលរឿងអេដមីនមកអេដមីនចង់រត់ទាំងដែរប៉ុន្តែរត់ទាំងអត់បានទាល់តែសោះពីណាគេរត់ទាំងបានអីចៃអេដមីនប្រើមួយផងណាតែងយកមកទុកសួរលេខនេះទួរស្រីយើងមើលអូខេអរគុណច្រើនណាស់ទាំងអស់គ្នាហើយឥឡូវនេះយើងវិលមកចូលសាច
ឲ្យពួកគេទាំងពីរនេះចង់មកជួយសង្គ្រោះសត្វឆ្មាតើហើយកំបិននឹងដែរគឺកុកហ៊ីនឹងយកមកកាត់ចំណងចេញពីសត្វឆ្មានោះអីគេមិនទុកសម្រាប់សត្វឆ្មាអីឡើយចំណែកឯអូជុងវិញគេមកបានតែមួយផ្លែទេដោយសារតែពេលនេះគឺគេមានការរវល់នៅឯផ្ទះឯណោះកូនកូនរបស់គេនឹងឆ្លោះគ្នាឡើងពេញផ្ទះអញ្ចឹងហើយអូជុងក៏បានសុំលាកុកហ៊ីទៅកាន់ផ្ទះមុនទៅរីឯជីសុងវិញនាងក៏បានមកជួយកាន់ឆ័ត្រឲ្យកុកហ៊ីរួមទាំងនិយាយថាលោកឈ្នះការភ្នាល់របស់ពួកយើងឯងលោកគឺជាអ្នករកឃើញសត្វឆ្មានឹងមុនជាបន្តមកទៀតមកពួកគេទាំងពីរនាក់ក៏បាននាំយកសត្វឆ្មានោះមកកាន់មន្ទីរពេទ្យនៅកំឡុងពេលហ្នឹងនារីម្នាក់នេះក៏បាននៅពេទ្យសត្វនេះដូចគ្នាដែលនាងគឺជាក្រុមការងារម្នាក់របស់ជីសុងនាងមានឈ្មោះថាហារីហារីក៏បានមកស្វាគមន៍កុកហ៊ីនិងជីសុងបន្តិចរួចហើយនាងក៏បានលាចេញទៅផ្ទះមុនទៅកុកហ៊ីនិងជីសុងឯណេះវិញបន្តទៅយកសត្វឆ្មាមកកាន់មន្ទីរពេទ្យរួចហើយពួកគេទាំងពីរនាក់ក៏បានចេញបញ្ញាបាយជាមួយគ្នាតែម្ដងដោយពួកគេបានបញ្ញាំនៅហារីជីសុងបានខ្ចីលើកុកហ៊ីកាលពីលើកមុនណហើយចំពោះការញ៉ាំលើកនេះដែរជីសុងនាងក៏ខ្ចីលើដូចគ្នាដែរហើយនាងចាំម៉ៃលុយតាមកងឲ្យវិញណាកុកហ៊ីនឹងចាំឆែកមើលកងផងមើលបាញ់ឲ្យលើកណាណាក៏មិនដាច់ចេះឆែកមើលអ្ហ្មៃសោះបន្តពីនោះទៀតមកពួកគេទាំងពីរនាក់ក៏បានដាច់ចេញមើលផ្ទះវិញជាមួយគ្នាទៀតផងលុះពួកគេដើរបានបន្តិចមេនឹងក៏ព្រៀងធ្លាក់ទៀតបារោយចេះសំនាងដែរកុកហ៊ីនឹងមានឆាត់មកជាមួយតែយ៉ាងណាក៏ដោយកុកហ៊ីក៏បានឲ្យជីសុងយកឆាត់នឹងទៅទទួលចុះគេវិញគេសុខចិត្តត្រូវភ្លៀងដោយសារតែពេលនេះពួកគេនឹងត្រូវបែកផ្លូវគ្នាត្រឹមហ្នឹងហើយអញ្ចឹងហើយជីសុងក៏ទទួលទៅគេវិញក៏រត់ចេញទៅទាំងភ្លៀងតែម្ដងរឿងក៏បានកាត់មកបង្ហាញពីការអូលបន្តិចពេលនេះគឺនាងសង្ងំនៅអូហ្វីសនៅឡើយទេនាងកំពុងតែស្កេនបំណែកមួយរបស់ម៉ាស៊ីនសម្អាតផ្ទះដោយស្វ័យប្រវត្តិមួយនោះដែលបំណែកហ្នឹងនាងបានលួចទៅការពិព្រឹកមិញហ្នឹងយើងក៏មិនទាន់ប្រកាសថាតើកាអូលហ្នឹងចង់ឆែករមើអីដែរប៉ុន្តែបន្ទាប់ពីបានឆែកមើហើយបំណែកឈីបមួយហ្នឹងគឺអត់ប្រយោជន៍អីតែម្ដងកាអូលក៏បានបោះចោលចូលទៅក្នុងធុងសំរាមបាត់លុះដល់ថ្ងៃស្អែកព្រឹកឡើងរឿងក៏បានកាត់មកបង្ហាញពីគូស្នេហ៍ម្ចាស់ហាងកាហ្វេនេះបន្តិចពួកគេទាំងពីរនាក់ហ្នឹងបាននាំគ្នាមកហាត់ប្រាណជាមួយគ្នាស្រាប់តែពេលហ្នឹងដែរក៏មានក្មេងស្រីម្នាក់ហ្នឹងបានរត់មកប៉ះកោតខោរបស់ប្តីម្ចាស់ហាងកាហ្វេហ្នឹងឡើងប្រឡាក់មិនតិចបានដែលក្មេងៗទាំងអស់ហ្នឹងគឺជាកូនរបស់អូជុងតាមពិតទៅអូជុងហ្នឹងមានប្រពន្ធមានកូនហើយដែរតាដល់ពេលដែលគេបានមកឃើញកូនធ្វើខុសអញ្ចឹងហើយគេក៏បានមកសុំទោសជំនួសហើយកូនស្រីនោះវិញក៏ចេះណាស់ដែរនាងធ្វើខុសនាងក៏បានសុំទោសរួចហើយនាងក៏បានលាចេញទៅជំនុំប៉ាប៉ារបស់នាងបាត់ទៅគ្រួសារអូជុងមើលទៅឡើងមានសុភមង្គលហ្មងណាឥឡូវយើងងាកមកមើលក្រុមហ៊ុនរបស់ជីសុងធ្វើការឯនេះវិញយើងបានឃើញប្រវ៉ែនឹងត្រូវបានគេដេញចេញពីការងារហើយហើយមុនពេលដែលប្រវ៉ែចេញពីក្រុមហ៊ុនគេក៏បានជួបគ្នាជាមួយជីសុងជាលើកចុងក្រោយហើយប្រវ៉ែនឹងបានសុំទោសជីសុងចំពោះកំហុសរបស់គេអីទេណាគេចង់ជួបជីសុងនេះគេគ្រាន់តែចង់ប្រាប់ឲ្យជីសុងនឹងកុំតិចម៉ាស៊ីនសម្អាតផ្ទះនោះចោលទៅដើម្បីតែកុំឲ្យថ្ងៃក្រោយនឹងបង្កបញ្ហាច្រើនទៀតព្រោះអីមើលទៅម៉ាស៊ីនមួយនឹងដឹងរឿងរ៉ាវឯកជនគេច្រើនណាស់ដែលតាមការពិតទៅគឺចាងគូសោះនឹងដែលជាអ្នកមានបញ្ហាហើយរឿងក៏បានកាត់មកបង្ហាញពីយីសិលឯណេះវិញថ្ងៃនឹងគឺនាងត្រូវដល់ថ្ងៃណាត់ជួបជុំនឹងពេទ្យថ្មីទៀតហើយហើយថ្ងៃនឹងតែងខ្លួនមកឡើងអែមហ្មងណាមកនេះដូចមិនមែនមកធ្វើថ្មីនេះដូចមកតាក់ស្នែគ្រូពេទ្យច្រើនជាងហើយមិនត្រាំតែប៉ុណ្ណឹងទេយីសិលនឹងឡើងមញ៉ែមញ៉ော့ពេលគ្រូពេទ្យឲ្យហាមាត់អីនឹងគេហ៊ានហាមាត់ធំធំឡើយគេធ្វើចរិតជាក្មេងស្រីតូចខ្ជិលខ្ជួលដូចអញ្ចឹងណាហើយបើអញ្ចឹងទៅហើយតើតែប្រាឧបករណ៍ចាប់ទាញមាត់ហ្មងឲ្យបានបានហើយបើតាមការពិនិត្យមើលសភាពថ្មីរបស់យីសិលនឹងទៅលោកគ្រូពេទ្យដែរគាត់ក៏ចង់ដកធៀមតមកគ្រាប់នោះចេញព្រោះអីដោះចេញមកឡើងទៅគេទៅឯងតែម្ដងហើយដោះខុសទម្រង់ទៀតដើម្បីតែគ្រូពេទ្យស្អាតយីសិលសុខចិត្តទ្រាំទៅចុះហើយគ្រាន់តែបានឃើញសភាពរបស់ពេទ្យហើយឡើងស្រីវថ្មីជំនួសយីសិលហ្មងណាធៀមតនេះមិនមែនដកសួរបួរទេតើតកោះកកាយហ្មងហើយពេលដែលបានដកធៀមតរួចហើយយីសិលនាងយំឡើងបតៈមស្ការ៉ាពេញភ្នែកហើយឥឡូវនេះទៀតសោតលោកគ្រូពេទ្យហ្នឹងក៏សុំជួបនាងមកផ្លែទៀតដូចនេះហើយយីសិលនាងក៏បានចុះមកផាត់មុខផាត់មាត់សាថ្មីទៅមើលដើម្បីឲ្យមុខរបស់នាងរៀងមានសម្រស់មកវិញកុំឲ្យមុខនោះវាបតេបតៈអាក្រក់មើលពេកលុះពេលដែលនាងបានជួបគ្រូពេទ្យហើយពេទ្យថ្មីហ្នឹងក៏បាននិយាយថាខ្ញុំមិនដឹងថា
kua tay nè dây rung mà có ớt thế nè. Nhóm ớt đai nè dây bị anh đi bị môn màu toa tay sát cho mình nè chung ngư rồi bọc nhóm. Ý da, lực khu á trong xóm xin này nè chung ngư mẹ lực khu bèn. Mớ thơ vơi dây ai sổ sổn tích mớ nè, miên ca trong đang chỉ khăn. Cứ bè thơ mình mà nè nè, xóm thơ kìm toa rồi bỏ dư sơ nè ngay tật thơ ca sát chứa chưa bà to. Mà tật thà xóm xin này hai anh ta. Hai khu bèn có bàn xóm ai dư sơ nè ngay sở nhây tật lực ai cả sát đồ nè thơ kìm toa nè mà ai kháng bèn. Nè mớ thơ kìm toa dư sơ phong trà, tùm rung chanh máu lòng play khô kê mong á. Hay thơ kìm kê ấy có sát mẹ mẹ nè. Mà bình chân ta bàn chơi khu bèn trong bàn nắng. À lấy dư mà mơ chi xông ở nè vinh. Nhiêng á lên hiên pra chàng gù nâng tia đầy. Hai nhiêng có mình chàng ai nẹp xanh tia đang á pra chàng gù nâng được nè. Hai vị thi xa hát cứ miên tài mùi tế. Nhiêng có bàn lọc chàng gù nâng ai bàn chọp tài mà đón tớ. Chàng bê na đà nhiêng tình ế. Chàng nhiêng á lúc càng vị thi rồi bò chàng gù nâng trao lại ơ. Rui hao yếc có thơ xa lặng vinh ảnh chấn á nà. Bà tòa mà tiết mau. Chi xông có trai chanh mau bị chung bị phía xa kia chung mình ở chung hay nâng cục hi. Đây xa tài krom bộ kê tàng xoan khang nâng cứ bàn xong rạch ở bộ kê nâng á mau bị chung kia bị rưỡng môi. Cứ khang chi xông chọn đạp bà bọn AI nâng á tờ lơ mà xem thọt cổng đau rồi bà khang bà lột đạc kê phây nâng. Khăn ông ca bị chung nâng đáy, đông chi nâng có miền bò tà miền đài. Khoan tà bên nâng á kênh cuối lắng tiếp chương kê mến tên. Hay xa tà tha nâng nâng ở miền cơ ấy anh ta. Xẹp tà đông chi nâng có bàn phẹp tha. Nhóm cô anh chắc để xa tà nhóm khai cổng. Dây tớ khúc xóm món á rương lấy hát play play xa ha. Hồi rương có bàn cạch màu bè dục. Dương bàn khơi chung hà nâng á mà chụp chung kênh chung nâng bộ mà rồi bỏ kê. Rồi hào ý có bàn ai bộ mà nâng á sẽ nhớ ai cả xa mà nẹ môi mau. Đại đồng rơi ở bộ kê nâng lục đục thoa rồi bỏ chi xông trao tiếng á. Mà thà nâng có nông group cha rưu mà cả nông tủ sạp ấy tê. Miền tăng bỏ mà nâng á cứ ក្រោយទៅនឹងកុំឲ្យជីសុងប៉ណ្ដឹងផ្ដាល់អីចឹងណាហើយមាត់ប្រោះប្រោះរបស់ចុងហាណាមានកំណត់មិនល្អតតែសោះពួកគេសាប់តែនាំគ្នាដៀលជីសុងតែម្ដងដែលពួកគេបានន័យថាមនុស្សស្រីស្អីឆ្លាតតែខួរក្បាលប៉ុន្តែរូបរាងវិញណាឡើងយ៉ាប់មកគាត់ក៏ចាស់ទៀតគ្រាន់តែរឿងរូបថតអញ្ចឹងសោះក៏ឈប់រៀបការអីដែរសាមតែមងចរិតមួយមួយដល់កមងចង់ចង់អីសុំខ្លាញ់មែនតើយប់នេះដែរពេលដែលជីសុងបានត្រឡប់មកដល់ផ្ទះវិញនាងក៏
បាស់នាងដឹងពីបំណងរបស់អឺនាងច្បាស់ណាស់កឹតកឹតទៅម្យ៉ាងដែរពីអ្នកប្តីប្រពន្ធក៏ដែរលែងគ្នាហើយប៉ុន្តែមើលទៅខាងប្តីដូចជានៅតែបារម្ភពីខាងប្រពន្ធអញ្ចឹងណាថ្ងៃខួបកំណើតអីសុទ្ធតែធ្វើមកហូបទុកឲ្យទៀតហើយនៅក្នុងពេលនោះដែរជីសុងក៏សាប់តែលើសូរសំឡេងមកកដុងនៅក្នុងបន្ទប់ទឹករបស់នាងហើយក្នុងបន្ទប់ទឹកនាងមានរឿងអីគេអញ្ចឹងនេះជីសុងប្រងនឹងចុចទូរស័ព្ទទៅប៉ូលីសទៅហើយប៉ុន្តែនាងក៏បានលើសូរសំឡេងចុងហានឹងបានស្រែកហៅនាងពីខាងក្នុងបន្ទប់ទឹកមកមានអីដល់ពេលបើកបន្ទប់ទឹកមើលទៅថ្លែចេញចុងហានពីមាត់ប្អូនបន្ទប់ទឹកមកអញ្ចឹងហ្មងណាចេះតែរងណាឃើញហ្មងណាចុងហាននឹងហើយឥឡូវហ្នឹងចេញបានធ្វើតែពាក់កាខ្លួនទេមកកណាទៀតជាប់ងងនៅក្នុងប្អូននឹងបានជីសុងនាងបានដោះលែកោទ្វារផ្ទះហ៎មកឡោះហើយចុងហានចូលតាមទ្វារអត់បានមានអីលេងផ្លូវកាត់អញ្ចឹងបារោយតែសុយអីចូលមកនឹងអត់រួចទៀតជីសុងពេលបានឃើញបែបនេះនាងប្រងនឹងទូរស័ព្ទទៅកាន់ប៉ូលីសប៉ុន្តែចុងហានក៏បានប្រាប់ថាគេបានតែហៅឲ្យមុនបាត់ហើយដែរខណៈពេលនឹងដែរខាងប៉ូលីសនឹងក៏បានមកដល់ល្មមតែតាមការពិតទៅគឺមិនមែនប៉ូលីសអីទេគឺខាង911អញ្ចឹងហើយអ្នកដែលមកទីនេះគឺជាអូចុងហើយនឹងកុកហេនឹងឯងនិស័យគេពីរនាក់ហ្នឹងគឺជួបគ្នាអត់លហែហ្មងណាលុះដល់ពេលដែលអ្នកសង្គ្រោះបានមកឃើញសភាពរបស់ចុងហានហើយយើងពួកគេក៏ហួសចិត្តដូចគ្នាជីសុងក៏បានបញ្ជាក់ប្រាប់ពួកគេទាំងពីរនាក់ដែរថាបារម្ភម្នាក់នេះគឺមិនមែនជាសង្សារនាងឡើយពួកគេបានបែកគ្នាបាត់ទៅហើយអញ្ចឹងហើយពេលនេះមិនចាំបាច់ប្តឹងទៅកាន់ប៉ូលីសតអីទៀតទេគ្រាន់តែឲ្យចុងហានហ្នឹងឆាប់ចេញផុតពីផ្ទះរបស់នាងទៅគឺបានហើយប៉ុន្តែខាងសង្គ្រោះយកតែមនុស្សចេញបានទេពួកគេត្រូវដោះចេញទាំងប្អូនចេញហ្មងមិនបានហើយសំខាន់ពេលហ្នឹងអាយតៃតាគូស្នេហ៍គេហ្នឹងក៏ឆ្លោះគ្នាទៀតដោយចុងហានហ្នឹងគេបាននិយាយថាបងធ្វើបែបនេះគឺមកពីអូនឯងនឹងអត់លើកទូរស័ព្ទបងអូនឯងអត់ចង់ជួបមុខបងសោះអូនឯងដូចជាចិត្តត្រជាក់ដាក់បងដល់ឡៃពួកយើងតាក់ទងគ្នាឡើង7ឆ្នាំហើយណាអូនបងស្រឡាញ់អូនឯងខ្លាំងណាបងខកដៃអចេតនាតែម្ដងសោះហ្នឹងអូនឯងក៏បញ្ចប់តែអ្នកតំណងពួកយើងអញ្ចឹងហ្មងជីសុងនាងក៏បាននិយាយវិញអចេតនាអញ្ចឹងហ៎លោកក៏នៅគិតអញ្ចឹងទៀតថតរូបសង្សារខ្លួនឯងដែលមិនមានការយល់ព្រមពីសម័យខ្លួនអាហ្នឹងគេហៅថាអចេតនាអញ្ចឹងហ៎បើគិតគិតទៅហ្មែនតើចុងហាហ្នឹងគេធ្វើខុសតែម្ដងទេប៉ុន្តែម្ដងហ្នឹងគឺកំហុសធ្ងន់យោហ្មងណាទោះបីជាយ៉ាងនេះក្ដីក៏ចុងហាហ្នឹងនៅតែអង្វរសុំក្ដីស្រឡាញ់ពីជីសុងជាបន្តទៀតពេលហ្នឹងអាណិតតែអូចុងហាហ្នឹងគុកហ៊ីតើនៅមិននៅមកត្រូវមើលគេឆ្លោះគ្នាអីណានេះរីឯចុងហានវិញគេក៏បានបន្តរៀបរាប់ពីស្នេហារបស់គេរួចហើយគេក៏បានសួរថាតើអូនឯងធ្លាប់ស្រឡាញ់បងណា
ែអត់ដែរពីមុនមកជីសុងក៏បានឆ្លើយទាំងអលិញអលងទឹកភ្នែកថាត្រូវហើយខ្ញុំមកធ្លាប់ស្រឡាញ់មនុស្សថោកទាបដូចជាអ្នកឯងអញ្ចឹងឯង7ឆ្នាំមកនេះខ្ញុំស្រឡាញ់អ្នកឯងជាងពីណាគេទាំងអស់ខ្ញុំមកខំតែទុកចិត្តឲ្យពឹងផ្អែកទៅលើអ្នកឯងតែអ្នកឯងធ្វើអញ្ចឹងអាចខ្ញុំបានយ៉ាងម៉េចអានឹងរឿងដែលគេហៅថាស្រឡាញ់ខ្ញុំនោះហើយជីសុងនេះអត់ចង់ទៅឆ្លោះតវ៉ាគ្នាចុះឡើងទៀតឡើយនាងក្រំចិត្តខ្លាំងណាស់ទៅហើយមករយៈនេះនោះតំណាក់តំណងស្នេហាពួកគេគឺមិនអាចដូចដើមឡើយតែចប់ហើយគឺចប់ហើយជីសុងនេះក៏បានដើរចូលទៅក្នុងផ្ទះបាត់លោបានមួយសន្ទុះមកចុងហានក៏ចេញមកវិញបានហើយប៉ុន្តែខ្លួនរបស់គេគឺនៅជាប់ហ្វ្រេមប្រអួយអញ្ចឹងហ្មងណាតើទៅកន្លែងជាងដៃឲ្យគេផ្សាចេញអីអញ្ចឹងបានបានហើយចុងហានមុននឹងគេចេញទៅវិញនឹងដែរគេក៏បាននិយាយថាបងបានទុករបស់មួយយ៉ាងឲ្យអូនឯងនៅក្នុងបន្ទប់ទឹកអូនឯងចាំចូលមើលផងរីត្រីសួស្ដីណាអូនជីសុងនាងបានខ្វល់ជាមួយទេអ្នកបនឲ្យតែគេនឹងចេញទៅឲ្យផត់ផត់ទៅជាបន្តមកទៀតមកកុកហ៊ីហើយនឹងអូចុងបានជួយចុងហានទៀតឡើយអារឿងទៅកាត់ហ្វ្រេមប្រអួយអីនឹងទៅកាត់ខ្លួនឯងតទៀតទៅហើយយើងមើលទៅកុកហ៊ីដូចជាមានគំនុំខឹងស្អប់ជាមួយនឹងចុងហានដែរអញ្ចឹងណាព្រោះតែគេស្អប់តាមជីសុងនោះអីឥឡូវនេះចុងហាននឹងស្រួលបួលមួយគេអន្តែចាតាហ៊ានសម្រុកចូលទៅក្នុងផ្ទះរបស់ជីសុងម្ដងទៀតដឹងតែកុកហ៊ីចាប់យកទៅឲ្យខាងប៉ូលីសនឹងដាក់ខ្នោះចុះប៉ោះជាមិនខានទេរួយពីនោះទៀតមកកុកហ៊ីក៏បានរកផ្ទាំងរូបដាក់ធំមួយប្រងនឹងយកមកឲ្យជីសុងដែរនៅពេលនេះដែរជីសុងនេះក៏ពងតែមើលរបស់ដែលចុងហានបានទុកឲ្យនាងចុងហាននឹងគេបានបិទកណាស់ជាខ្សែហើយនៅលើខ្សែនឹងគេបានតែសេសុំទោសហើយគេក៏ចង់សុំត្រូវគ្នាវិញអីអញ្ចឹងណាគ្រាន់តែអង្គុយមើលខ្សែនឹងក៏ហត់ដែរលេងអីដូចកូនក្មេងទៅហើយនេះហើយស្មានតែធ្វើអញ្ចឹងទៅជីសុងលើកលែងទោសឲ្យមែននៅរំពេនឹងដែរជីសុងក៏បានលើសូសំឡេងកណ្ដឹងទ្វារផ្ទះនាងក៏គិតថាប្រហែលជាចុងហាននឹងតាមមកអញ្ញៃនាងទៀតហើយនាងក៏បានយករបស់ទាំងអស់របស់គេនឹងមកគប់កណ្ដាលមុខចុងហានទៅមើលតែមានឯណាគប់ចាំកុកហ៊ីសោះកុកហ៊ីគេបានយករុករបស់អូចុងនឹងមកបិទនៅមាត់បង្អួយរបស់ជីសុងជាបារាសានសិនដើម្បីកុំឲ្យមាត់ប្រអួយនឹងមើលទៅចំហថ្លុងពេកជីសុងឯនេះវិញក៏បាននិយាយទាំងអឹមអៀនថាហេតុអីបានញោមត្រូវមកជួបលោកនៅកំឡុងពេលដែលមានរឿងដល់គាត់ឲ្យអាម៉ាស់បែបនេះហ្នឹងប៉ុន្តែកុកហ៊ីក៏បាននិយាយវិញថាតើនាងខ្មាស់អីគេទៅគេម្នាក់នោះហ្នឹងតាដែលត្រូវខ្មាស់គេនោះនាងបានធ្វើអីខុសផងហ្នឹងពាក្យសម្ដីនេះធ្វើឲ្យជីសុងភ្ញាក់ឲ្យព្រឺនហ្មងណាមែនតើនាងបានធ្វើខុសអីផងហ្នឹងនាងគឺជាជនរងគ្រោះហ្នឹងតាកុកហ៊ីក៏បាននិយាយឲ្យជាបន្តទៀតដែរគេក៏បានបន្តបាត់រុកនោះតែឲ្យជីសុងជាបន្តទៀតរួយហើយក៏បានយកស្បែកដោះខ្លួនហ្នឹងមកបាំងមុខរុកអូចុងចាញ់ដើម្បីតែកុំឲ្យជីសុងហ្នឹងមានអារម្មណ៍ថាមានផាសុកភាពអញ្ចឹងណាបើមិនដាក់បាំងអញ្ចឹងទេមានអារម្មណ៍ថាដូចមានមនុស្សម្នាក់កំពុងតែសម្លឹងមកកាន់នាងអ្មៃទេហើយមុនពេលដែលកុកហ៊ីត្រឡប់ទៅវិញនឹងដែរគេក៏បានឲ្យជីសុងទ្រុសាមកកាន់លេខរបស់គេផ្ទាល់តែម្ដងទៅពេលដែលមានរឿងរ៉ាវអីហើយគេនឹងរត់មករកនាងភ្លាមតែម្ដងយកចិត្តទុកដាក់ជាមួយជីសុងណាហើយកុកហ៊ីនឹងក៏បានសួរថាថ្ងៃស្អែកនេះតានាងចេញពីធ្វើការម៉ោងប្រហែលដែរគេសួរនឹងគឺព្រោះតែគេចង់មកដាក់ហ្វ្រេមបន្ទប់ទឹកមកឲ្យជីសុងវិញហើយគេចង់ធ្វើតែខ្លួនឯងហ្មងគេមិនចង់ឲ្យនរណាគេផ្សេងមកធ្វើជំនួសឡើយតើតែគេអ្នកធ្វើផ្ទាល់មកគេមានអារម្មណ៍ថាធូរចិត្តជីសុងក៏បានប្រកែកជាមួយនឹងបំណងល្អរបស់គេដែរនាងក៏បានប្រាប់ទៅថាថ្ងៃស្អែកនេះនាងចេញពីធ្វើការម៉ោង7យើងមើលទៅកុកហ៊ីសង្ស័យតែចាប់អារម្មណ៍ទៅលើជីសុងនឹងហ្មងដោយគេថែមតែបានដូរថ្ងៃ day off ជាមួយនឹងអូចុងនៅថ្ងៃស្អែកនេះទៀតផងដើម្បីតែអាចឲ្យគេនឹងមកជួយជីសុងបាននោះអីលុះនៅថ្ងៃបន្ទាប់មកជីសុងក៏បានយកមហោបាហារបស់ប៉ានាងយកមកឲ្យម៉ាក់នាងដល់កន្លែងធ្វើការតែម្ដងហើយពេលដែលនាងបានមកដល់នាងក៏បានឃើញទស្សនវិជ្ជមួយដែលមិនគួរឲ្យជឿនឹងភ្នែកទាល់តែសោះគឺមានបរិះម្នាក់នឹងក៏ពងតែសប្រែខុសកំណាត់ឯម៉ាក់របស់នាងមើលទៅឡើងស្វីឡើងរ៉ូមែនតិចម៉ាក់នាងវិញឡើងអៀនមែនតែនបើអញ្ចឹងទៅហើយនាងក៏បានទុកឲ្យពួកគាត់នឹងស្វីជាមួយគ្នាមែនតិចចុះតើតាមសទុះទៀតទៅជីសុងនឹងយកមហោមកឲ្យម៉ាក់នាងរួយហើយនាងក៏បានប្រាប់ម៉ាក់នាងថាមុននឹងគឺនាងបានឃើញអស់ហើយបើដល់ដែលបានសប្រៃម៉ាក់នាងនោះនាងចង់ដឹងថាតាម៉ាក់របស់នាងតាក់តងជាមួយបរោះនោះមែនមើលទៅបរោះនោះដូចជារៀងក្មេងជាងម៉ាក់នាងអ្មៃទេម៉ាក់ជីសុងក៏បានប្រាប់វិញទៅថាបរោះម្នាក់នឹងក្មេងជាងគាត់តែ11ឆ្នាំតើជីសុងនាងទៅតែភ្ញាក់ផ្អើលមែនតែនស្មានតែថាប្អូន4 5ឆ្នាំអីតើនេះឡើងមកជួហ្មងម្ល៉េះហើយនាងក៏ខ្លាចថាគេម្នាក់នោះមានបំណងមិនល្អមកលើម៉ាក់របស់នាងនាងពិតជាបារម្ភខ្លាំងណាស់តែថាបើសិនជាពួកគាត់ពិតជាស្រឡាញ់គ្នាមែនយ៉ាងណាក៏ពួកគាត់នឹងគួរតែប៉និតបច្ច័យមើលគ្នាបានច្បាស់លាស់ស្រួលបួលអីបន្តិចទៅហើយនាងប្រាក់ម៉ាក់នាងនេះគឺក្នុងនាមជាកូនម្នាក់ណាមិនត្រឹមតែប៉ុណ្ណឹងទេមុនពេលដែលជីសុងនឹងចេញទៅធ្វើការនាងវិញនាងក៏បានឈៀងចូលទៅក្នុងហាងរបស់បារះដែលបានស្រឡាញ់ម៉ាក់នាងនាងចង់មកជួយតាមមើលជួយវិភាគម៉ាក់នាងអីបន្តិចអញ្ចឹងណាហើយរឿងក៏បានកាត់មកបង្ហាញពីយីសិលឯនេះវិញថ្ងៃនេះគឺដល់ថ្ងៃណាត់ជួបជុំនឹងពេលថ្មីទៀតហើយ
តែសានេះដូចធ្វើខ្លួនសាមញ្ញសាមញ្ញហ៎យីសិលនាងលែងចង់តាក់ពេតអីនឹងទៀតហើយពេតស្អីស្មានតែថាចង់ញ៉ៃនាងតើតាមពិតទៅចង់បានធ្គាមតររបស់នាងតើពេលនឹងទៀតសោតមិនចាំបាច់ប្រើឧបករណ៍អីទេមាត់ហ្នឹងគឺនឹងហាបានតែខ្លួនឯងតែម្ដងលុះបន្ទាប់ពីពេតថ្មីបានព្យាបាលថ្មីឲ្យនាងរួចហើយស្រាប់តែពេតថ្មីហ្នឹងក៏បានណាជួបនាងនៅល្ងាចនេះចំចំលោកគ្រូពេតហ្នឹងចង់ឲ្យម៉េចអញ្ចឹងនេះហើយរឿងក៏បានបកមកជីសុងឯណេះបានដោយសារតែនាងមានការបារម្ភពីម៉ាក់របស់នាងខ្លាំងពេកខ្លាចតែថាគាត់ជួបប្រុសហែងសយអីអញ្ចឹងណាបែបនេះហើយគឺមានតែពឹងទៅលើចាំងគ្រូទៀតឯងហើយតាន់ពេលល្ងាចនេះអ្នករួមក្រុមការងារហ្នឹងបានត្រឡប់ទៅផ្ទះវិញអស់ជីសុងហ្នឹងក៏បានមកសួរចាំងគ្រូទៅនាងបានរៀបរាប់ពីបរិការដែលបានឆ្លងម៉ាក់នាងតែឲ្យចាំងគ្រូស្គាល់ចាំងគ្រូក៏មិនបងអង្គពេលយូរឡើយវាក៏បានបង្ហាញព័ត៌មានជាច្រើនតែឲ្យជីសុងបានមើលហើយបារម្ភម្នាក់ហ្នឹងមិនមែនគ្រាន់ទេណាគ្រាន់តែការធានាគៀរបស់គាត់ដល់3 4តែឯងឯណោះហើយបារម្ភម្នាក់ហ្នឹងដែរក៏ចូលចិត្តស្នេហាបែប sweet sweet romantic អីចឹងទៅគ្រាន់តែឃើញហើយជីសុងនៅឡើងព្រឺសវល់ចំនួនហើយបើយងតាមព័ត៌មានក៏ដូចជាសកម្មភាពមួយចំនួនទាំងអស់នេះបរិមម្នាក់ហ្នឹងគឺពិតជាឆ្លងម៉ាក់នាងមែនតើគាត់ហ្នឹងបានចង់ចូលមកបោកម៉ាក់នាងអីឡើយដល់ពេលដែលជីសុងបានដឹងហើយនាងក៏បានមកអង្គុយគិតបារាហើយក៏ធ្វើការបារាអញ្ចឹងទៅឥឡូវយើងបែរមកមើលជីសិលឯនេះវិញពេលថ្មីម្នាក់នោះបាននាំនាងមកញ៉ាំបបរក្តៅក្តៅហើយមើលទៅដូចជាយកចិត្តទុកដាក់គេមែននេះពេលថ្មីហ្នឹងថែមទាំងអង្គុយមើលជីសិលញ៉ាំបបរទាំងញឹមញឹមទៀតផងជីសិលថាកាត់ចិត្តហើយតើដល់ពេលបានមកឃើញអញ្ចឹងអញ្ចឹងអីទន់ចិត្តវិញបារាយម្ល៉េះហើយនាងក៏បាននិយាយថាលោកគ្រូកុំសើចអញ្ចឹងមើលលោកគ្រូធ្វើឲ្យបេះដូងរបស់ញោមលោតញាប់ទៀតហើយនេះញោមនឹងស្ដាយក្រោយហើយបើសិនជាញោមមិនបាននិយាយពាក្យទាំងអស់នេះនោះពេលថ្មីឡើងឆ្ងល់គាត់ក៏បានសួរថាពាក្យអីគេទៅយីសិលក៏សួរចំចំតែម្ដងតើលោកគ្រូចង់តាក់ទងជាមួយញោមដែរអត់ពេលថ្មីក៏ស្រាប់តែតបវិញថារឿងអីដែរមិនបាននោះតែខ្ញុំគឺជាមនុស្សរៀងយ៉ាប់បន្តិចឯណាអ្នកនាងមិនអីឯមែនទេអារឿងយ៉ាប់ហ្នឹងទុកម្លៃសិនចុះដឹងតែថាពេលនេះលោកគ្រូសង្ហាខ្លាំងណាស់បែបនេះហើយក៏តាក់ទងគ្នាលេងលេងសិនទៅចាំពេលក្រោយហ្នឹងចាំគិតតទៀតបើសិនជាពួកគេតាក់ទងគ្នាហើយក៏ត្រូវបែកគ្នាយីសើលគ្រាន់តែបបួលជីសុងហើយនៅម្ចាស់ហាងកាហ្វេផឹកតែពី3ថ្ងៃទៅរួចហើយស្នេហាដូចយីសើលម្យ៉ាងដែរតាឥឡូវយើងនាំគ្នាបបមើលជីសុងឯនេះវិញនាងជក់ធ្វើការពេលទៅឡើងភ្លេចមើលមកបានពេលនេះគឺហួសម៉ោង7បាត់ទៅហើយហើយម្សិលមិញគេណាត់គ្នាជាមួយនឹងកុកហ៊ីហីបែបនេះហើយជីសុងនាងក៏បានបញ្ញាប់រត់មកកាន់ផ្ទះវិញយ៉ាងលឿនគេលោថាមកណាកុកហ៊ីនៅចាំនាងនៅមុខផ្ទះអីអញ្ចឹងណាប៉ុន្តែពេលដែលនាងមកដល់អត់មានពីណាគេម្នាក់ហ្នឹងនៅចាំនាងផងគេមានតែចាំនៅមុខផ្ទះអីឯណាគេចាំនៅសួននៅទៅមុខផ្ទះឯណាកុកហ៊ីគេនៅចាំជីសុងមែនហើយភាគនេះដែរក៏បានស្លេះត្រឹមតែប៉ុណ្្នឹងឯងដូចនេះហើយរងចាំតាមដានទស្សនានៅពេលក្រោយទាំងអស់គ្នាទៀតណាឯមានអរគុណច្រើនសម្រាប់ការតាមដានទស្សនារងចាំជួបជុំម្នាក់មិនថានេះម្ដងទៀតនៅវីដេអូក្រោយកាន់សាមីដាអញ្ញង